លោកគ្រូហោរាសាស្ត្រស៊ូសិង្ហួរលោកគ្រូឱសថបុរាណហោរាសាស្ត្រស៊ូសិង្ហួរថ្ងៃនេះចែករំលែកនៅចំនួនសរសៃធូបអត្តន័យនៃការអុជធូបតាមចំនួនសរសៃទី1ការអុជធូប1សរសៃគឺតំណាងឲ្យការរំលឹកគុណគ្រូនិងខ្លួនឯងឬក៏តួខ្លួនឯងទី2ការអុជធូប2សរសៃតំណាងឲ្យគុណមាតាបិតាទី3គឺការអុជធូប3សរសៃគឺសម្រាប់បូជាដល់គុណប្រតនត្រ័យមានប្រពុតពធប្រសង់ឬក៏រំលឹកនឹកដល់គុណពមិតាបបៃតានិងគុណគ្រូទី4គឺការអុជធូប4សរសៃគឺតំណាងឲ្យធាតុទាំង4ទឹកដីភ្លើងខ្យល់ទី5គឺការអុជធូប5សរសៃគឺការបូជាប្រពុតអង្គទាំង5គឺប្រកកសន្ធោប្រកោណកមនោប្រកាសបោព្រះសាមណគោដមនិងព្រះសាមេត្រី7ការអុជធូប7សរសៃគឺការបូជាញាតិមិត្តទាំង7សន្តានមានថ្នាក់លើខ្លួន3គឺថ្នាក់លើខ្លួន3ជាន់ឪពុកម្ដាយជីដូនជីតានិយាយទួតតាទួតនិងថ្នាក់ក្រោម3ជាន់គឺកូនចៅជាទួតបូករួមទាំងខ្លួនយើងទាំងអស់គឺមានចំនួន7សន្តាននិងបងប្អូនសាច់សាលោហិតទាំងអស់ទាំង7សន្តានសម្រាប់ការអុជធូប9សរសៃគឺការបូជាគោរពទៅដល់គុណគ្រូឬក៏ការគោរពទៅដល់ទេវតាដែលថែរក្សាទិសទាំង9គឺទិសបោទិសអាគ្នេយ៍ទិសទក្សិណទិសនិរដីទិសបច្ចឹមទិសពាយ័ព្ភទិសឧត្តរទិសឥសាននិងទិសខាងលើសម្រាប់ការអុជធូបចំនួន11សរសៃគឺតំណាងឲ្យមេត្តាធម៌ទាំង11សម្រាប់ការអុជធូប12សរសៃគឺការបូជាដល់គុណម្ដាយទាំង12និងគុណធាតុសម្រាប់ការអុជធូប19សរសៃគឺសម្រាប់រៀបពិធីហៅព្រលឹងមនុស្សមានព្រលឹង19រួមទាំងព្រលឹងធំនិងព្រលឹងតូចសម្រាប់ការអុជធូប21សរសៃគឺការបូជាគុណឪពុកសម្រាប់ការអុជធូបចំនួន33សរសៃគឺការគោរពបូជាដល់គុណឪពុកម្ដាយ